ម្ចាស់សំណាងវ័នធំមួយគ្រឿងនៅលើកហ្នឹងណាបងតាគ្នាព្រោះថាលើកមុនមុនចាមាននៅពេញផងកាចេះផងចាមាននៅខាងពោធិ៍សាត់តែជាបងចង់មកផ្សងសំណាងឬបងចង់បានវ័នអាកាសមួយហ្នឹងណាទោះបងមកទិញម៉ោង8ម៉ោង9ម៉ោង10យប់ក៏ក្រុមហ៊ុនខាផបើកលក់ជូនបងដែរណាបងទាំងអស់គ្នាតាគៀកមែនតើដែរបងទាំងអស់គ្នានៅតែ2ថ្ងៃទៀតទេដល់ថ្ងៃចាប់វ័នឡានហើយអូយគឺថាទន្ទឹងរង់ចាំខ្លាំងមែនតើថាតើអតិជនមួយណាទៅណោះដែលបានក្លាយជាម្ចាស់សំណាងវ័នធំមួយគ្រឿងនៅលើកហ្នឹងណាបងតាគ្នាព្រោះថាលើកមុនមុនចាមាននៅពេញផងកាចេះផងចាមាននៅខាងពោធិ៍សាត់ផងចាំមើលលើកហ្នឹងខាងណាណាបងតាគ្នាសំខាន់បងតាគ្នាណាគៀកថ្ងៃមែនតែនហើយអញ្ចឹងបើសិនជាបងចង់ផ្សងសំណាងមិនថាបងចង់ទិញលុយសុទ្ធមិនថាបងបងមលុះទេបងអញ្ជើញមកដាក់ឯកសារលើលើឬក៏មកមើលលើលើមកតន់ឡាននៅស្តុកយើងមានច្រើនមែនតែនណាមួយគៀកចាប់រង្វាន់ផងគៀកចូលឆ្នាំខ្មែរផងដឹងតែមានតម្រូវការចាំបាច់ឯងត្រូវអត់បងតាគ្នាអញ្ចឹងបងតាគ្នាកុំភ្លេចណាឡានយើងគឺថាមានក្នុងស្តុកច្រើនមែនតើឥឡូវនេះឡើង3ឃ្លាំងពេញហើយបងតាគ្នាចានៅលើខាងយានដ្ឋានទៀតឥឡូវនេះក៏ដល់ម៉ោងយើងសាឡានចូលតិចតិចអីចាប៉ុន្តែអត់ថ្មីទេបងតាគ្នាទោះបីជាក្នុងថ្ងៃហ្នឹងថ្ងៃស្អែកឬថ្ងៃចាប់រង្វាន់ក៏ដោយបើសិនជាបងចង់មកផ្សងសំណាងឬបងចង់បានរង្វាន់អាកាសមួយហ្នឹងណាទោះបងមកទិញម៉ោង8ម៉ោង9ម៉ោង10យប់ក៏ក្រុមហ៊ុនខាផបើកលក់ជូនបងដែរណាបងទាំងអស់គ្នាអញ្ចឹងបើសិនជាបងចាចង់បានកាដូមួយណាក៏ដោយពីខា Power ដែលខា Power ឲ្យបងត្រូវមករួចរាន់ឡើងបញ្ជាក់ដែរដែរអញ្ចឹងបងព្រោះដោយសារតារឿងវ៉ាន់ឡានហ្នឹងយូរយូរយើងដាក់ម្ដងតែមិនមែនដាក់រាល់ខែរាល់អាទិត្យទេយូរយូរម្ដងបងទាំងអស់គ្នាចាហ្នឹងហើយហើយសំខាន់កាដូយើងឲ្យពិតពិតមានឡានមួយគ្រឿងទូរស័ព្ទ4គ្រឿងនិងអាទូរស័ព្ទម៉ូតូ4គ្រឿងនិងទូរស័ព្ទ10គ្រឿងនិងវ៉ាន់លើកទឹកចិត្តផ្សេងផ្សេងច្រើនទៀតអញ្ចឹងកុំភ្លេចណាបងទាំងអស់គ្នាឱកាសមួយនេះខ្ញុំអត់ចង់ឲ្យកន្លងហួសទេព្រោះខ្ញុំស្ដាយជំនួសព្រោះអីយើងឲ្យពិតពិតដល់បងបងចាមិនមែនឲ្យបន្លំបន្លំទេចាអញ្ចឹងបើសិនជាបងស្រឡាញ់ប្រភេទគៀក៏ដោយចាប្រភេទឡានព្រុសក៏ដោយចាក៏បងទទួលបានស្លឹកឆ្នោតដូចដូចគ្នាដែរអញ្ចឹងកុំភ្លេចមកសងសំណាងនៅខា Power ទាំងអស់គ្នាណាបងបងយើងចាប់ថ្ងៃទី10ខែ4ឆ្នាំ2025ហ្នឹងហើយអរគុណច្រើន bye bye.